ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះអត់បានបង្លាយថ្ងៃនេះអ្នកគ្រូស្អាតហូថ្ងៃនេះលាបពណ៌ស្អាតណាស់លាបពណ៌តែម្ដងអត់សង្រ្គាមណាអឺថ្ងៃនេះអត់បានបង្រៀនស្មូតទេចាបរិញ្ញាបត្រពីថ្ងៃច័ន្ទដល់ថ្ងៃពុធពេលម៉ោង7ល្ងាចដល់ម៉ោង9យប់ណាបងប្អូនកណ្ដាលលោកម្ចាស់គ្រប់ព្រះអង្គបង្រៀនប្រដាំតាមម៉ោងទេដល់ទៅពេលគាត់បងប្អូនយើងចូលរៀនច្រើនទៅក៏បន្ថែមម៉ោងឡើងចាអញ្ចឹងទៅក៏ឡាយបកស្រាយបន្តិចឃើញគេប្រហោះល្ងាចមិញហ្នឹងណាចាបងប្អូនណាខ្លះស្គាល់បងភឿនស្រីពៅស្មូតវិធីការចាដល់ល្បីជាស្ត្រីដ៏ឆ្នើមនៅក្នុងពុទ្ធសាសនាចាដោយសារតែនៅក្នុងខាប់សិននៅខាងលើខ្ញុំអត់ចេះទេថាយើងឡាយទៅយើងដាក់រូបភាពនឹងនៅជំហៀងដើម្បីឲ្យបងប្អូនបានមើលខ្ញុំអត់ចេះចុចទេចាចេះតែសរសេរចេះតែបោះរូបចេះតែឡាយប៉ុណ្ណឹងចេះតែទៅពេលយើងកំពុងតឡាយហើយយើងដាក់រូបភាពនឹងនៅខាងលើទៀតអត់ចេះទេអញ្ចឹងណាកុំអីខ្ញុំដាក់រូបឲ្យគាត់ឲ្យមើលរូបគាត់នៅក្នុងហ្នឹងចាគាត់ស្អាតគ្រាន់តែថាឈ្មោះស្រីពៅស្មូតដូចគ្នាប៉ុន្តែនាមតកលគឺខុសគ្នាសាន់ស្រីពៅស្មូតនិងភឿនស្រីពៅស្មូតចាគ្រាន់តែថាមានវ័យចាស់ប្រសើរនៅក្នុងផ្នែកព្រះពុទ្ធសាសនាបម្រើព្រះពុទ្ធសាសនាហ្នឹងចាវាចូលវ័យជើងរឿងជើងចាស់ដែរហើយចាបទពិសោធន៍ជាង20ឆ្នាំដូចគ្នាចាប៉ុន្តែឆ្ងល់ថាអាយុហ្នឹងក៏ប្រហែលគ្នាដែរចាប៉ុន្តែគឺខុសគ្នាយ៉ាងម៉េចចាសំឡេងអត់ដូចគ្នាទេចាមួយបែបម្នាក់ចាអត់មានអ្នកណាប្រុសជាងអ្នកណាឬក៏អន់ជាងអ្នកណាទេមួយបែបអាស្រ័យទៅលើអ្នកបងប្អូនយើងស្ដាប់ទាំងអស់គ្នាចាសួស្ដីអ្នកគ្រូជាទីគោរពចាអរគុណបងគោរពដូចគ្នាអឺកពុះក៏ខុសគ្នាដែរចារៀងរើខុសគ្នាគីឡូខុសគ្នាទៀតជាហើយគាត់ជាស្ត្រីម្នាក់ដែរមានទាំងបទពិសោធន៍មានទាំងចំណេះដឹងមានទាំងកម្រិតវប្បធម៌ខ្ពស់ទៀតល្អណាស់ចាជាស្ត្រីម្នាក់ដ៏ឆ្នើមខ្ញុំស្រឡាញ់និងគោរពគាត់គ្រាន់តែថាពួកយើងទាំងពីរជាធម្មវត្តដ៏ចិត្តស្និទ្ធម្នាក់ផ្នែកបម្រើនៅព្រះពុទ្ធសាសនាចាអត់មានចិត្តមិនល្អដាក់គ្នាឬក៏កើតការអិសាការចំណែនជាមួយគ្នាទេចាចិត្តឆ្ងល់ថាហើយល្ងាចបាញ់អស់ពីថ្ងៃទី8ខែ6អញ្ចឹងឯងខែ7ឯងខែ7ចាខែ7ព្រោះទៅស្មូតនៅកំពង់ស្ពឺចាទៅស្មូតនៅកំពង់ស្ពឺហ្នឹងនៅវត្តលងបេងខេត្តកំពង់ស្ពឺហ្នឹងក៏ព្រះអង្គម្ចាស់គ្រូចាតកាហ្នឹងក៏និមន្តព្រះអង្គចាត់តមនីមកសំដែងពធទេសនាចាមកសំដែងពធទេសនាហើយចឹងទៅក៏នាងខ្ញុំតារតនីលោកសំដែងនៅនឹងថ្ងៃហ្នឹងបងភួនស៊ីពើអត់បានចេញទៅទេហើយចឹងទៅដឹងជាណាទេអស់លោកហើយចាគេយកទៅផុសហ្នឹងគេដាក់ថាដូចនាងខ្ញុំត្រប់ផុសចឹងគេដាក់ថានេះព្រឺមើលចឹងវាកង់ព្រឺគេដាក់ថាព្រឺក្បាលជួបម្ចាស់សំលេងឯកសន្ធស្រីពៅនៅខេត្តកំពង់ស្ពឺស្ដាប់ព្រឺក្បាលរងនៅក្នុងរង
ក្រោយនេះស្អីគេស្ដាប់ព្រឺក្បាលរងចុងក្រោយប៉ះម្ចាស់សំលេងអាយសានត្រីពៅផ្អើរងបនវត្តប្រៃស្ពឺអើយចេះតែដាក់ហ្មងចឹងបានគេថាចាគេថាមនុស្សយើងហ្នឹងមាត់វែងជាងផ្លូវទៅទៀតចាវែងណាស់ប្រប៉ុណ្ណេះទេប៉ុន្តែពលានប្រវាយណាអវ័យណៃបើជឿដល់ខ្វះការពិចារណាខ្វះការគិតចប់ហើយនឹងអាចខុសមានបាបស្ដាយក្រោយនៅពេលដែលដឹងទៀតអញ្ចឹងបានថាមុននឹងជឿនឹងអ្នកណាម្នាក់គ្រាន់តែត្រឹមតែលើកតតគ្នាត្រឹមតែលើកពីមាត់មួយទៅមាត់មួយចាក់ចូលពីលិចតកាលហើយក៏ជឿហើយមកវិនិច្ឆ័យគេក្នុងផ្លូវខុសបាក់វងកញ្ចក់បន្តិចណាចាមុននឹងជឿអ្នកណាមួយតាមដានឬក៏ពិនិត្យឬក៏សើបឲ្យច្បាស់ចាំដាក់ទោសទៅលើគេវិនិច្ឆ័យគេតែអញ្ចឹងមានបាបមានគ្រោះព្រោះមាត់ហើយមានពីមានបាបទៀតអញ្ចឹងណាបងប្អូនចាឃើញដូចអញ្ចឹងហ៎បងខ្ញុំឃើញគេសែទៅអីបងបងភឿនស្រីពៅគាត់អត់ដឹងអីសោះហ្មងហើយអឺថ្ងៃនោះគឺខ្ញុំទៅស្មូតមែនប៉ុន្តែអត់មានរូបខ្ញុំនៅនឹងទេតែតែសេឈ្មោះនៅនឹងដាក់បងភឿនស្រីពៅកុំយកច្រឡំបងប្អូនទាំងអស់គ្នាលោកយាយលោកតាចាជាភាសាលោកយាយលោកតាយើងនៅតាមស្រុកស្រែជនបទបើតាមស្រុកផ្សារបងប្អូនយើងមាន Facebook មានអីមើលទៅគាត់ដឹងខ្លះប៉ុន្តែភាគច្រើនយាយតាយើងទៅតាមសង្គមនៅតាមសុកស្រាយយើងជនបទយើងក៏ស្ដាប់ទៅតាមវិទ្យុភិកច្រើនសំលេងនាងខ្ញុំយាយតាសុកស្រាយក៏ស្គាល់ច្រើនទៅតាមវិទ្យុក្មេងទូយក៏គាត់ចេះស្ដាប់អំពីគុណម្ដាយដែរអញ្ចឹងហ៎ចាអញ្ចឹងមិនដឹងថាចេញពីប្រភពណាទេនេះគេឆ្ងល់គ្រប់គ្នាគេសែទៅខ្ញុំក៏សែតាមគេទៅអញ្ចឹងហ៎បងអូនបងប្អូនណាស្គាល់បងភឿនសំសីបើសីពៅខ្លះតាសមតិម្នាក់មួយមកចាអ្នកសុំអត់ស្មូតណាសុំនិយាយលេងបើកវងកញ្ចក់បន្តិចណាចាខ្ញុំចូលចិត្តគ្រប់ត្រសំត្រីពៅអរគុណចំពោះអ្នកគ្រប់ត្រនិងមិនគ្រប់ត្រវាតែងតែនៅទន្ទឹមគ្នាចាចាវាមានអ្នកស្អប់អ្នកស្រឡាញ់អ្នកចូលចិត្តនិងអ្នកមិនចូលចិត្តមានតែពីរហ្នឹងទេចាខ្លះទៅក៏ពេញចិត្តបែបគាត់ទៅខ្លះទៅក៏ពេញចិត្តបែបនាងខ្ញុំទៅក៏ពុតចេញមកធោះស្មូតតែមួយធោះប្រពុតបែបពុទ្ធសាសនាយើងតែមួយទេប៉ុន្តែគាត់ថាគេហៅថាមនុស្ស10ចិត្ត10ស្រឡាញ់សលេងបែបសលេងបងភឿនសិពើទៅស្រឡាញ់សលេងបែបបងសន្តិពើទៅវាអញ្ចឹងណាតម្រូវចិត្តមនុស្សមិនបានទេគ្មានអ្វីពិបាកជាងការផ្គប់ចិត្តមនុស្សទេអញ្ចឹងរស់នៅមិនបាច់ផ្គប់ចិត្តអ្នកណាពេកទេចាយើងត្រូវផ្គប់ចិត្តខ្លួនឯងយើងគិតថាអ្វីដែលយើងធ្វើឲ្យត្រឹមត្រូវរស់នៅឲ្យមានប្រយោជន៍សម្រាប់ខ្លួនឯងនិងសង្គមធ្វើអ្វីឲ្យចាស់មានភាពត្រឹមត្រូវមានគុណធម៌មានសីលធម៌សុជីវធម៌នៅក្នុងខ្លួនចាស់រស់នៅមិនបៀតបៀនជីវិតអ្នកដទៃហើយក៏មិនធ្វើឲ្យអ្នកដទៃក្តៅនៅដល់នៅសេចក្តីក្តៅក្រហាយឬក៏ទៅរស់នៅបៀតបៀននិយាយបង្កាច់បង្ខូចញុះញង់គេឬក៏សាងរឿងស្មោកគ្រោកដែលនៅពីក្រោយខ្នងគឺអត់មានទេគឺយើងដឹងខ្លួនឯងអញ្ចឹងមិនខ្វល់លើការគេនិយាយទេមិនខ្វល់លើការគេនិយាយថាយើងជាមនុស្សមិនល្អជាមនុស្សបែបណាជាមនុស្សអាក្រក់ឬនៅល្អមិនមែនឋិតនៅលើមាត់គេថាទេគឺឋិតនៅលើខ្លួនយើងជាអ្នកសាងជាអ្នកធ្វើដោយខ្លួនឯងចា
នាងខ្ញុំមិនដែលបាននិយាយបកស្រាយពីរឿងអ្នកដែលយកច្រឡំពីខ្ញុំច្រើនទាំងការគេឆាទាំងការគេនិយាយចាក់ចោលទាំងការគេនិយាយមិនល្អពីខ្ញុំដឹងគ្រប់រឿងទាំងអស់ចាជម្រាបសួរដឹងគ្រប់រឿងទាំងអស់ប៉ុន្តែនាងខ្ញុំមិននិយាយទេព្រោះយើងមិនអាចហាមាត់អ្នកដទៃមិនឲ្យគិតល្អឬក៏គិតអាក្រក់មកលើយើងបានទេយើងមិនអាចហាមខិតគេបាននោះទេព្រោះមាត់ជាមាត់របស់គេប៉ុន្តែយើងអាចហាមខិតខ្លួនឯងបានទូមានខ្លួនឯងបានដោយមិនបាច់គិតអាក្រក់ទៅលើអ្នកដទៃតាមដានពីជីវិតអ្នកដទៃចេះដឹងរឿងអ្នកដទៃបង្កាច់បង្ខូចអ្នកដទៃគឺអត់ចាអញ្ចឹងគេចង់និយាយអីក៏និយាយទៅគេនិយាយត្រូវក៏ត្រូវទៅចាគេនិយាយមិនត្រូវគឺជាបាបរបស់ពួកគេគឺគេទទួលដល់ខ្លួនឯងបើនិយាយចំអ្នកធម្មតាមិនអីទេណាបងប្អូនប៉ុន្តែបើនិយាយចំអ្នកដែលគេមានសិលកូនណាយចាកូនហើយបាបណាស់ខ្ញុំចូលចិត្តសំឡេងអ្នកគ្រូខ្ញុំស្ដាប់តាំងពីអាយុ2015ចាគ្រាន់តែថាអរគុណបទពិសោធន៍នៃការស្មូតរបស់នាងខ្ញុំនោះគឺវាយូរឆ្នាំមែនចាជាង20ឆ្នាំហើយតាំងពីវ័យជំទង់ហើយក៏ឆ្លងកាត់ការប្រឡងប្រជែងដែរនេះនាងខ្ញុំមិនដែរនិយាយនៅលើសង្គមថានាងខ្ញុំមានចំណាប់ថ្នាក់លេខ1ឬក៏ស្មូតព្រោះអីឬក៏ហើយតាំងពីការស្មូតមកមិនដែរឲ្យបងសុំឲ្យបងប្អូនជួយ share ដើម្បីឲ្យល្បីអត់ទេហើយ page របស់នាងខ្ញុំក៏អត់ដែរ boost ដែរគឺធម្មជាតិសតតែម្ដងឃើញទេចា៎ស្អីតែបងប្អូនយល់ឃើញថាស្រឡាញ់ពេញចិត្តគ្រប់ត្របងប្អូនក៏ share ទៅដើម្បីឲ្យចាផ្ដល់នៅចំណេះដឹងបទពិសោធន៍ល្អល្អចំណេះដឹងល្អល្អទង្វើល្អល្អសម្រាប់ឲ្យចាបងប្អូនយើងឬក៏ក្មេងចំនួនក្រោយគាត់បានដឹងបានយល់អំពីគុណម្ដាយអំពីសេចក្ដីល្អចាហើយមានបកគលខ្លះអកតេខ្លះទេចាសំបីជាការនាងខ្ញុំធ្វើបន់ហ្នឹងគាត់ថានាងខ្ញុំសំដែងដែរសម្បីជានាងខ្ញុំងូតទឹកជូនអ្នកម្ដាយនាងខ្ញុំដោះដៃដោះជើងសម្អាតគ្រឿងសៅមកជូនគាត់ក៏ថាសម្ដែងដែរនេះជារឿងអ្នកថានាងខ្ញុំមិនខ្វល់ទេសំខាន់គឺនាងខ្ញុំធ្វើនៅសេចក្ដីល្អតបនៅគុណមាតាបិតាធ្វើនៅសេចក្ដីល្អចាសម្រាប់ជីបនកសសម្រាប់ខ្លួនឯងនិងចែករំលែកនឹងសេចក្ដីល្អសម្រាប់បងប្អូនយើងនៅក្នុងសង្គមនឹងទៅមើលល្អល្អចាអត់ដែរបាននិយាយបកស្រាយទេនិយាយម្ដងចោះចាអូនមកសុំទឹកបន្តិចហើយមួយទៀតថ្ងៃណាមួយនាងខ្ញុំនឹងបកស្រាយពីរឿងនាងខ្ញុំស្លៀកឈុតឥណ្ឌាមិនតាន់បាននិយាយបកស្រាយទេចាចាំឡាយតែម្នាក់ឯងហើយស្គកក៏សុំតែនិយាយចាស់ចាស់បន្តិចចាស់ចាយូអីកូនឃ្លានមែនកូនឃ្លានកូនយកលុយទៅទិញសិនណាម៉ាក់ដូចជាអត់ញ៉ាំទេម៉ាក់ឆ្អែតហើយញ៉ាំច្រើនពេកខ្លាច់ឡើងគីឡូត្រូវហើយចាអឺនិយាយពីរឿងនាងខ្ញុំស្លៀកឈុតឥណ្ឌាតោះសំបើកវងកញ្ចក់បន្តិចនាងខ្ញុំជាខ្មែរអតសញ្ញាណរបស់ខ្មែរនាងខ្ញុំស្រឡាញ់ខ្មែរឈាមជ័រជាខ្មែរក៏ប៉ុន្តែបងប្អូនណាចាក៏ប៉ុន្តែហេតុអីបាននាងខ្ញុំស្លៀកឈុតឥណ្ឌាមិនមែនស្លៀកភ្លេចអតសញ្ញាណរបស់ខ្មែរយើងទេប៉ុន្តែគ្រាន់តែថាជាការស្រឡាញ់ហើយនឹងចង់ស្លៀកសាកមើលវាមិនវិញការពុតឈុតឥណ្ឌាគឺជាសាសនារបស់ព្រះពុទ្ធយើងទេព្រះពុទ្ធរបស់យើងក៏ជឿជាតិឥណ្ឌាដែរប្រហែលជាអតីតមកយើងធ្លាប់កើតនៅសាសនារបស់ព្រះពុទ្ធជាជឿជាតិឥណ្ឌាអីចឹងទៅដូចព្រះអង្គលោកទ្រង់សម្ដែងថាចា
សង្ខារវិវត្តវិវត្តសង្សារជាងនេះវល់កើតវល់ស្លាប់វល់កើតវល់ស្លាប់នៅក្នុងភពចាអញ្ចឹងជួនកាលយើងគិតតកើតជាឥណ្ឌាកើតជាខ្មែរកើតជាចិនអីចឹងទៅចឹងទៅក៏នៅសល់និស័យអបនិស័យនឹងវាស្រឡាញ់ស្រឡាញ់ឈុតនឹងក៏ស្លៀកមិនមែនស្លៀកនឹងដើម្បីភ្លេចនៅអត្តសញ្ញាណរបស់ខ្មែរយើងទេបងប្អូនត្រូវបើកចិត្តឲ្យទូលាយជាអ៊ីធ្វើអីចាមិនមែនជាលក្ខណៈស្លៀកខោជ្រៃលិចលើលិចក្រោមឬក៏ហើយណាមួយនាងខ្ញុំស្លៀកឈុតឥណ្ឌាมันបានស្លៀកឈុតឥណ្ឌាអឺទៅស្មោចូលរួមនៅក្នុងកម្មវិធីបន់អត់ទេស្លៀកតែពេលដើរខុសរបៀបដើរដូចជាដើរតាមព្រៃដូចជាដើរតាមគេហៅថាទៅបន់ទៅវត្តអីចឹងប៉ិនមិនមែនជាលក្ខណៈទៅស្មោតអីជាចេញកម្មវិធីទេសំបីជានាងខ្ញុំទៅឥណ្ឌាចានាងខ្ញុំទៅឥណ្ឌាពេលដែលចូលរួមកម្មវិធីធំធំចានៅកន្លែងសុទ្ធបត្រៃបៃដោះនាងខ្ញុំឯកសន្តានគឺសម្លៀកបំពាក់ខ្មែរយើងទាំងអស់ខ្សែក្រវ៉ាត់ចាក្រវល់ខ្សែកស្នៀតសក់ប្រដាប់បួងសក់សម្លៀកបំពាក់ឯកសន្តានខ្មែរទាំងអស់ដើម្បីលើកស្ទួយអត្តសញ្ញាណរបស់ខ្មែរយើងថាស្អាតសម្លៀកបំពាក់វប្បធម៌ខ្មែរយើងគឺស្អាតឲ្យបរទេសស្ញប់ស្ញែងថាខ្មែរយើងគឺមានវប្បធម៌មានសម្លៀកបំពាក់បែបបរាណគឺស្អាតគឺអញ្ចឹងប៉ុន្តែនៅពេលដែលនាងខ្ញុំធម្មយាត្រាដើរចាដើរចាដើរធម្មតាមពុទ្ធស្ថាននេះនេះនាងខ្ញុំស្រីឥណ្ឌាទៅបានន័យថាមិនបានចូលរួមនៅក្នុងកម្មវិធីបង្ហាញអត្តសញ្ញាណរបស់ខ្មែរយើងទេអានេះគេហៅថាដើរខុសរបៀបចាដើរតតឯងទៅប៉ុន្តែចូលរួមនៅក្នុងកម្មវិធីនាងខ្ញុំបញ្ជាក់ថានាងខ្ញុំស្លៀកឈុតខ្មែរទាំងអស់ដើម្បីលើកមុខមាត់នៅខ្មែររបស់យើងថាមានសម្លៀកបំពាក់ឯកសន្តានខ្មែរស្អាតណាស់បរទេសត្រូវតែមានការស្ញប់ស្ញែងសម្លៀកបំពាក់ខ្មែរយើងនឹងអញ្ចឹងហើយបងប្អូនបើកចិត្តឲ្យទូលាយចាឧទាហរណ៍ថាសម្លៀកបំពាក់ខ្មែរយើង100ឈុតសម្លៀកឥណ្ឌាតែ2 3 4 5ឈុតហ្នឹងក៏ចង្អៀតចិត្តបើកចិត្តឲ្យទូលាយណាបងប្អូនចាគេថាកូនតេញល្មមបានហើយញ៉ាំតែពីអ្នកប្អូនបានសល់យកមកវិញគេថាមនុស្សយើងបើសិនជាចិត្តចង្អៀតទៅកន្លែងណាក៏ទៅគេដែរទៅកន្លែងណាក៏ទៅអត់ទៅធុញថប់តែបើសិនជាបើកបេះដូងបើកចិត្តឲ្យទូលាយពិភពលោកនេះពោពេញទៅដោយភាពស្រស់ស្អាតពោពេញទៅដោយភាពសន្តិភាពពោពេញទៅដោយភាពស្ងប់ស្ងាត់ឃើញទេគឺស្ងប់ស្ងាត់ល្អណាស់ដោយសារអីបើកបេះដូងឲ្យទូលាយរៀនមើលចំណុចល្អរបស់អ្នកដតីរៀនគិតល្អចំពោះអ្នកដតីរៀនធ្វើសេចក្តីល្អរៀនសាងល្អរៀនគិតល្អនិយាយល្អធ្វើល្អចាគឺល្អហើយល្អឬអាក្រក់គឺខ្លួនយើងដឹងច្បាស់ដែលខ្លួនឯងមិនមែនមានអ្នកដតីឬពីមួយទៅមួយឬពីមួយទៅមួយទេចានាងខ្ញុំឮពីអវិជ្ជមានច្រើនណាស់មកលើនាងខ្ញុំចាទាំងការគេប្រច័ណ្ឌទាំងប្រពន្ធគេប្រច័ណ្ឌអត់ដឹងអីចាប៉ុន្តែនាងខ្ញុំយកធម៌មកដាក់ក្នុងខ្លួនសង្កត់ថានាងខ្ញុំមិនបានសាងរឿងស្មោកគ្រោកទេអញ្ចឹងកុំខ្វល់លើគេថាប៉ុន្តែមនុស្សមួយចំនួនដែលកាត់ការច្នៃណាចាបែរជាគិតថាម្នាក់នឹងធ្វើខុសទើបបានគេប្រច័ណ្ឌគេចោតប្រកាច់មានខ្លះខលមករំខានខ្ញុំខលមករោរឿងខ្ញុំតើតពេលខលរឿងខ្ញុំតាក់តងចាស់មួយចាស់ពីររឿងចាស់មួយចាស់ពីរតែពេលសួរថាប្តីឈ្មោះអីអត់ប្រាប់យើងទេបាត់ទូរស័ព្ទស្អាយឡើងដូរលេខខលមកទៀតសួរនាំចោះឡើងឲ្យគេសើបដូរលុក Facebook ចោលទាំងអស់លុកលេខចោលទាំងអស់ចាឃើញទេ
អញ្ចឹងបានថាត្រូវចេះសង្កត់ចិត្តខ្លួនឯងចេះអប់រំទូមានខ្លួនឯងចាបើមិនអញ្ចឹងទេណាឆេះដល់ឋានប្រអិនណោះអ្នកគ្រូស្លៀកពាក់ឈុតនីមួយមួយស្អាតអរនាងខ្ញុំស្លៀកឈុតខ្មែរទៅកម្មវិធីស្មូតតាមវិធីបុណ្យនានាគឺស្លៀកបែបខ្មែរយើងទាំងអស់បងប្អូនសូមកុំមានការយល់ច្រឡំចាតែរបៀបឈុតដណ្ដេនាងខ្ញុំស្រឡាញ់ហ្នឹងគឺចង់ស្លៀកសាកតើយ៉ាងម៉េចវិញប្រហែលជាធ្លាប់កើតកំណើតជាឥណ្ឌាជនជាតិឥណ្ឌាហើយទើបបានមានស្រឡាញ់និសរសេចក្ដីអបនិស័យហ្នឹងចាហើយក៏មិនមែនលៀកយកជាផ្លូវការដែរព្រោះយើងជាខ្មែរយើងមិនអាចចោលអតសញ្ញាណឈាមជ័រយើងជាខ្មែរខ្ញុំជាកូនខ្មែរកើតដីកើតនៅលើទឹកដីខ្មែរយើងឃើញទេចាហើយក៏ស្លៀកឈុតឥណ្ឌាហ្នឹងគ្រាន់តែសាកឃើញស្អាតគេស្លៀកស្អាតហ្នឹងក៏ស្លៀកទៅតាមគេហើយបងប្អូនខ្លះតេះឌៀលបងប្អូនខ្លះក៏មានការរីកគុណហេតុអីបានត្រូវរីកគុណបងប្អូនបើសិនជានាងខ្ញុំលិចលើលិចក្រោមអីណាឬក៏ស្លៀកឈុតឥណ្ឌាចូលរួមនៅក្នុងស្មូតចាស់បងប្អូនតេះឌៀលនាងខ្ញុំចាស់ណាចាតានេះអត់ទេស្លៀកដើររបៀបគេហៅថាអមគេហៅថាក្រៅក្របខណ្ឌបងប្អូនចាយល់ពីចំណុចនេះគឺក្រៅក្របខណ្ឌទេអញ្ចឹងបកស្រាយរឿងនឹងហើយក៏ភ្ជាប់ជាមួយស្លៀកសម្លៀកឈុតពាក់ឥណ្ឌានឹងតែមកទៅចាបើកចិត្តឲ្យទលាយបើកបេះដូងឲ្យទលាយណាបងប្អូនហើយមួយទៀតបងប្អូនទាំងឡាយហើយមនុស្សយើងសពថ្ងៃនេះអាយុខ្លីណាស់ទាំងស្រីទាំងប្រុសភិកច្រើនក្មេងស្លាប់ជាងចាស់សម័យនេះព្រោះអីអាសាក្មេងមានការប្រមាថខ្លាំងជាងមនុស្សចាស់ឃើញទេចាមនុស្សចាស់មិនសូវមានការប្រមាថតែមានការប្រមាថហើយគឺអាយុខ្លីហើយចាគឺអាយុខ្លីហើយអញ្ចឹងបានថាធ្វើតែល្អគិតតែល្អនិយាយល្អចានិយាយណាពាក្យណាពិតមួយណាព្រះពុទ្ធសាសនាឥណ្ឌាណាមួយព្រះពុទ្ធក៏ជាឥណ្ឌាដែរព្រះពុទ្ធឥណ្ឌាគឺព្រះពុទ្ធរបស់យើងឥណ្ឌាតើចាមើលនាងពំពីនាងបជាបតិកុតមីពនាងសិរិមហាមយាពនាងអីពនាងអីស្លៀកសំពះឯងដែរក៏ពុទ្ធតែមួយទេគ្រាន់តែថាយើងជាខ្មែរនឹងគេជាឥណ្ឌាក៏ពុទ្ធសាសនាព្រះពុទ្ធតែមួយទេប្រកាន់បពពួកនិយមអីគ្រាន់តែស្លៀកឥណ្ឌាប្រមាណ3-4ឈុតព្រះអង្គហើយមកថាអញ្ចេះមួយអញ្ចេះពីរដែរបើកបេះដូងឲ្យតលីមើលចាបើកបេះដូងឲ្យតលីមើលធ្វើចិត្តឲ្យតលីធ្វើចិត្តឲ្យតជាករៀនគិតល្អចំពោះអ្នកដតីទៅវើល្អរកមិនអស់សាងកំហុសបន្តិចជួយពីបោកម៉ៅមនុស្សយើងសពថ្ងៃភិកច្រើនគឺអញ្ចឹងបងប្អូនហើយអារឿងមិនដឹងច្បាស់ទេប៉ុន្តែធ្វើហាក់3ដងជីដឹងច្បាស់ខ្លាំងណាស់ចាហាក់បីដូចជាដឹងច្បាស់ខ្លាំងណាស់ហើយហើយមួយទៀតនាងខ្ញុំក៏មិនទាន់បានឡាយរឿងបញ្ជាក់ដែលគេបង្កាច់បង្ខូចនាងខ្ញុំនៅក្នុងសង្គមដែរចាដោយសារអីនាងខ្ញុំអត់ទាន់បានចាធ្វើវិធីបញ្ហារឿងហ្នឹងដោះស្រាយអត់ទាន់បានចេញសារក្រមពីតុលាការមកបញ្ជាក់ពីរឿងហ្នឹងទេចានៅរងចាំបន្តិចទៀតនាងខ្ញុំនឹងឡាយពីអ្នកដែលបង្កាច់បង្ខូចយកឈ្មោះនាងខ្ញុំទៅបង្កាច់បង្ខូចនៅក្នុងសង្គមគេឆ្ងល់ថាហេតុអីបាននាងខ្ញុំមិនឡាយបកស្រាយរឿងដែលគេបង្កាច់បង្ខូចនាងខ្ញុំហ្នឹងដឹងជាឡាយពីធ្វើអីទេបើវាមិនមែនជាការពិតដឹងនិយាយថាម៉េចផងចាអត់ដឹងនិយាយថាម៉េចចឹងអត់ឡាយទេអញ្ចឹងចាំរឿងនឹងចេញមកនាងខ្ញុំនឹងឡាយបញ្ជាក់នៅក្នុងសង្គមថានៅក្នុងបណ្ដាញសង្គម Facebook នេះមិនសារទេបងប្អូនចានេះគ្រាន់តែឡាយបញ្ជាក់ពីរឿងអ្នកដែលយល់ច្រឡំចាហាក់បីដូចជាខ្លួនឯងនឹងច្បាស់ណាស់អញ្ចឹងអាមិនមែនជាការពិតទេ
ពីមាត់មួយទៅមាត់មួយនឹងនិយាយពីដូចជាការពិតអញ្ចឹងបងប្អូនទាំងឡាយហើយនាងខ្ញុំដឹងគ្រប់រឿងទាំងអស់ទាំងការនិយាយទាំងការឆាតទាំងការគេខលទាំងការគេសួរទាំងការគេបង្កាច់បង្ខូចដើរមកដល់ចំណុចនេះនាងខ្ញុំត្រូវតែទទួលយកទាំងពីរណាបងប្អូនកណ្ណាលោកម្ចាស់គ្រប់ព្រះអង្គទាំងសរសើរទាំងការនិន្ទានាងខ្ញុំត្រូវតែទទួលយកទាំងពីរចាត្រូវតែទទួលយកពាក្យរិះគន់និងពាក្យសរសើររិះគន់ចំណុចខ្លះដើម្បីស្ថាបនាមើលពីចំណុចខ្វះខាតរបស់ខ្លួនចា៎អញ្ចឹងបានថាត្រូវតែដើរមកដល់ចំណុចនេះហើយនាងខ្ញុំទទួលយកទាំងពីរហើយនាងខ្ញុំនិងបងភឿនស្រីពៅចូលបម្រើនៅព្រះពុទ្ធសាសនាហ្នឹងជាង20ឆ្នាំហើយចា៎ជាង20ឆ្នាំហើយជំរាបសួរអ្នកម៉ែអូចា៎កូនវិសាកូនវិសាទៅភ្នំកិច្ចកោទេកិច្ចកោគេធ្វើពិធីកូនចាស្អែកបងប្អូនចូលមើលអត់ខមមិនម្នាក់មួយចាចង់អ្នកណានិយាយអីកូននិយាយទៅចាចង់អ្នកណាធ្វើអីធ្វើទៅយើងសាងតែល្អគិតល្អនិយាយល្អធ្វើតែរឿងណាល្អល្អទៅបានហើយមនុស្សខ្លះអំនួតណាស់អ្នកល្ងងរត់តែល្ងងព្រោះធ្វើចេះចាគេថាបើមនុស្សចេះពិតប្រកបអត់ពិបាកទេខ្លាចតែមនុស្សល្ងងហើយតាំងខ្លួនជាអ្នកចេះពិបាកណាស់ពិបាកអប់រំណាស់ចាតែបើដឹងតែខ្លួនល្ងងហើយទទួលពាក្យអាចារ្យខ្លួនអញល្ងងហើយទទួលពាក្យការគេនិយាយគេព្រមប្រដៅគេបង្រៀនទទួលយកបានគឺមនុស្សនោះគឺបណ្ឌិតហើយចាស្រីពេជ្រចាអរគុណកូនខុសអ្នកណាក៏ចេះសាងខុសតែឲ្យចេះកែកុំឲ្យខុសដដែលដដែលហើយមួយទៀតចាមួយទៀតសង្ឃឹមថាបងប្អូនទាំងអស់ណាចាឈប់និនឈប់ទៅពីការស្លៀកឥណ្ឌានឹងទៅចាហើយមួយទៀតនាងខ្ញុំមិនដែលស្លៀកឈុតឥណ្ឌានិយាយបកក្រោយបន្តិចស្លៀកឈុតឥណ្ឌាយើងចូលប្រាសាទអង្គរវត្តយើងទេព្រោះនោះជាអតសញ្ញាណរបស់ខ្មែរយើងទៅស្លៀកសញ្ជាតិគេចូលខ្មែរចូលអង្គរវត្តយើងមិនបានអត់ដែរទេបងប្អូនសម្លឹងមើលមើលចាស្លៀកតែក្រៅផ្លូវការខុសរបៀបដើរគ្មានរបៀបអញ្ចឹងចាដូចជាថ្ងៃសិលនាងខ្ញុំទៅបោជាផ្កាអីថ្ងៃសិលឡើងនាងខ្ញុំទៅបោជាផ្កាលីអាយលីឈុតសអនឌីអីទៅហើយចាប៉ុន្តែថ្ងៃណានាងខ្ញុំប្រសានៅអបោសតអត់ទេស្លៀកសពាក់សគ្រឿងអលង្ការគ្រឿងកោបការកម្រងអីគឺអត់មានទេចាអត់មានទាំងអស់ហាអ្នកខ្លះទៅទៀតមិនសាតោជាមួយសេចក្តីល្អរបស់គេទេមិននិន្ទាមកនិន្ទាគេបន្ថែមវិញខ្ញុំទៅបដិបត្តិនៅវត្តនេះពីថ្ងៃទីប្រហែលនេះចិត្តមួយខែមុននេះខ្ញុំទៅបដិបត្តិនៅពុទ្ធមណ្ឌលគិនស្វាយចាបួសជាសិលវតីអត់ប្រើទូរស័ព្ទទេខន្តីនិយាយការអង្គុយការអត់បាយការងើបចម្រើនការភាវនាការគេងក៏មិនស្រួលគេងនឹងអត់កតេលសត្វដីទៀតណាបងប្អូនអត់ខ្នើយបតុបទឹកឆ្ងាយអត់បាយល្ងាចឃ្លានអង្គុយសមាធិអត់ងុយមិនមែនស្រួលទេណាសត្វតែជាការលះបង់សត្វតែជាការចាទម្លាក់នៅមីនះទម្លាក់នៅសកាយតធិចោលឃើញទេរៀនទម្លាក់នៅចិត្តការកេងស្រួលការញ៉ាំស្រួលការស្អីយើងត្រូវទម្លាក់លុតដំហាត់ពុតលុតដំនៅរុកកាយនៅចិត្តរបស់យើង
ពេលដែលយើងបានទៅធ្វើសមាធិបដិបត្តិធម៌យើងនឹងដឹងថាការលំបាករបៀបបាច់អញ្ចឹងពេលដែលយើងនឹងមានសេចក្តីខឹងក្រោធជាមួយនរណាមួយយើងមានចិត្តមួយទប់ឃើញទេយើងទៅស្វែងយល់អំពីធម៌ពិតណាយើងចេះទប់កំហឹងពេលដែលយើងខឹងអីល្មមល្មមយើងទម្លាក់ចិត្តខ្លួនកុំខ្ជិលខឹងអីណាហើយវាគឺជាការរលត់រឿងរ៉ាវទាំងឡាយវាតែងតែការរលត់រូបធម៌នាមធម៌វាតែងតែប្រែប្រួលគ្រប់ពេលវេលាទម្លាក់ចិត្តមកហោមនុស្សនិយាយមូលប្រកាច់ញុះញង់កាច់ខូចពេលដែលយើងឃើញគេអញ្ចឹងយើងគួរតែអាណិតគេយើងមានធម៌យើងទម្លាក់នៅចិត្តយើងអត់តបយើងអត់តបអត់តយើងអត់ក្រោធខឹងជាមួយនឹងគេមិនមែនយើងចាញ់គេឬក៏មិនមែនយើងអាក្រក់ឬក៏មិនមែនយើងមិនល្អទេប៉ុន្តែបងប្អូនទាំងអស់គ្នាយើងមានធម៌នៅក្នុងខ្លួនយើងចេះអប់រំយើងចេះអប់រំសង្កត់យើងចិត្តយើងបានមិនមែនបាន 100% ទេព្រោះយើងនៅបឋមជង្គយើងមិនមែនជាព្រះអរហន្តទេប៉ុន្តែយើងអាចលះបង់ចិត្តរបស់យើងបានមួយចំនួនធំដែរយើងចេះអត់ធ្មត់យើងចេះអត់ធ្មត់នឹងសេចក្តីខឹងក្រោធរបស់គេបទុសរាយជាមួយនឹងយើងចាខន្តីឃើញទេអញ្ចឹងណាយើងចេះអត់ធ្មត់អញ្ចឹងហើយមួយទៀតពួកអកតេមួយចំនួនបើគេអត់ធ្មត់ហើយអត់គិតថាគេអត់ធ្មត់គេមានធម៌គេអព្យាស្រ័យអភ័យទោសឲ្យជូនអាហោសកម្មបាយគិតថាគេអាក្រក់មិនហ៊ានតតមិនហ៊ានតមកណែទទួលទូលរែកយកខ្លួនឯងទៅចាបច្ចុប្បន្ននេះសន្សំតែសក់ទៅបងប្អូនចាធ្វើតែល្អទៅរោគស៊ីអីក៏ដោយរោគស៊ីទៅតាមស្មោះត្រង់កុំកេងកុំប្រវាញ់គេកុំរស់នៅលើសេចក្តីទុករបស់គេកុំបំផ្លាញសេចក្តីសុខគេកុំបៀតបៀនជីវិតគេចាកុំគិតអាក្រក់ទៅលើគេកុំគិតអាក្រក់ទៅលើគេនិយាយអាក្រក់ទៅលើគេកុំញុះញង់គេកុំចំណាយឈ្នានេះគេអ្វីអ្វីសុទ្ធតែជាការខំប្រឹងបានតែខ្លួនឯងចាខំប្រឹងធ្វើតែខ្លួនឯងកុំឃើញគេល្អជាងកុំឃើញគេស្អាតជាងកុំឃើញគេអស្ចារ្យជាងបែរជាមានកំណត់បង្កាច់បង្ខូចញុះញង់គេញុះញង់មិនអស់ចិត្តហើយនិយាយបង្ខូចពីគេឲ្យខ្លួនឯងល្អឲ្យគេអាក្រក់បាបណាស់បងប្អូនទាំងអស់គ្នានិយាយចំគេអ្នកធម្មតាបាបបាបដែរប៉ុន្តែបាបល្មមនិយាយជាមួយគេអ្នកមានធម៌ចាបាបខ្លាំងណាជ្រៅណាស់អ្នកគ្រូញឹកញឹកមិនថាគាត់សំដែងបាបណាស់អ្នកដែលញុះញង់គេនឹងបង្កាច់បង្ខូចគេនឹងបាបណាស់កើតអនាគតទៅជាតិទៅតណាក៏គេស្អប់បងប្អូនមានឆ្ងល់ថាអញ្ចឹងហ៎ចាមានឆ្ងល់ថាហេតុអីបានជាគេអត់តែធ្វើអីម្នាក់នឹងសោះប៉ុន្តែគេស្អប់យើងហេតុអីបានជាគេស្អប់ឃើញទេហើយនឹងខ្ញុំក៏មានអញ្ចឹងដែរអត់តែទៅធ្វើអីគេសោះធ្វើតែល្អអោហើយក៏មិនដែរបានជួបមុខគេផ្ទាល់ប៉ុន្តែគេស្អប់ហ្មងអ្នកខ្លះគឺស្អប់អាហ្នឹងប្រហែលជាអកុសលកម្មវិបាកកម្មហ្នឹងពីអតីតយើងធ្លាប់ប្រកាច់ប្រខូចគេអញ្ចឹងពួកខ្ញុំស្អប់ធေါ်ខ្លះគឺអញ្ចឹងយើងប្រខូចគេយើងទៅកាត់ចិត្តក្រោយទៅតាណាក៏គេស្អប់យើងដែរទៅតាណាក៏គេចង់ដេញយើងចេញដែរអាហ្នឹងវាសាងពូជហ្នឹងដាំអីគឺដោះហ្នឹងដាំពូជណាគឺដោះពូជហ្នឹងឯងអញ្ចឹងមិនថាដាំតពូជល្អទៅចាសុំតែសក់ទេរាល់ថ្ងៃចេះស្កប់ស្កល់មិនលុបលន់ចាសាមញ្ញល្អល្មមប្រមជីវិតរបស់យើងគ្មានអ្នកណាឲ្យយើងគ្រប់ក្រៅពីយើងចេះគ្រប់ដែលខ្លួនឯងទេចាចេះគ្រប់ដែលខ្លួនឯងបើយើងមិនចេះគ្រប់ផងយើងប្រាថ្នាធំយើងចេះតែសេចក្តីប្រាថ្នាយើងធំពេកវាអត់បានសក់ទេតើតើអ្នកជាអ្នកដែលសេចក្តីមានសេចក្តីប្រាថ្នាតិចប្រាថ្នាតិច
ចាបងអត់អត់ស្អប់ទេផងអាចារ្យកុំអ្នកស្អប់និងអ្នកស្រឡាញ់វាមានពីរចាបងអាចារ្យមានអ្នកស្អប់និងអ្នកស្រឡាញ់អ្នកស្រឡាញ់យើងគិតល្អមកលើយើងទៅអ្នកស្អប់យើងគិតអាក្រក់មកលើយើងទៅគិតអាក្រក់ហើយក៏ទៅញុះញង់អ្នកដតីនឹងឲ្យគិតអាក្រក់មកលើយើងទៀតទៅហើយអ្នកដែលអត់ខួរពិចារណានឹងក៏ជឿទៅតាមពាក្យញុះញង់ថាយើងអាក្រក់ដែរមានគេឆាតសំឡេងអ្នកញុះញង់មកច្រើនណាបងមានគេឆាតសំឡេងម៉េចនឹងបងស្រីមានគេឆាតសំឡេងអ្នកដែលញុះញង់ថាខ្ញុំជាមនុស្សអូយអាក្រក់អាក្រីខ្ញុំអត់ចង់និយាយនៅក្នុងសង្គមទេប៉ុន្តែខ្ញុំនៅតែញុំថាខ្ញុំរក្សាសិលខ្ញុំថ្វាយខ្លួនជាឧបាសិកាជាង20ឆ្នាំជាង20ឆ្នាំហើយណាចាខ្ញុំថ្វាយខ្លួនជាឧបាសិកាជាង20ឆ្នាំមិនមែនទៅនឹងឥឡូវទេរក្សាសិល5ចាំសិល8ខ្ញុំស្រឡាញ់អ្នកគ្រូមានបងអរគុណចាស្អប់គូនឹងស្រឡាញ់វាស្មើគ្នានាងខ្ញុំពីវ័យជំទង់អាយុ16ឆ្នាំម៉ែឲ្យទៅសំសិលមានចាស់យើងពីដើមមានធូបប៉ុណ្ណេះទៅមានទៀនមកគូមានកម្មកណសម្ដងហើយនឹងគេហៅថាខណ្ឌ5ចាហើយនឹងមានប្រាក់នៅក្នុងហ្នឹងទៅរកអាចារ្យប្រកាសថ្វាយខ្លួនជាឧបាសិកានៅវត្តណោះចារក្សាសិលមករហូតដល់មកឥឡូវហ្នឹងណាចាដល់មកឥឡូវហ្នឹងរហូតដល់មានវ័យឥឡូវប្រហែល70ណាមិនអាយុតិចណាបងអូនទាំងអស់គ្នានាងខ្ញុំ70ហើយនៅខាងនឹងខ្ញុំ20ជាង20អី70ហើយចាហើយបួសហ្នឹងក៏បួសតាំងពីកមុំមកបួស10ថ្ងៃបួសមកអាទិត្យជាសិលវតីបួសតាំងពីកមុំមកតនេពីកម្មវិធីនេះខ្ញុំទៅបដិបត្តិធម៌ហើយអញ្ចឹងអ្នកណាគិតមិនល្អមកលើខ្ញុំថាខ្ញុំជាស្រីស្មោកក្រស្រីអបលៈស្រីបងប្អូនគេនិយាយច្រើនណាអ្នកខ្ញុំអត់ដៃបានឡាយបកស្រាយរឿងចំណុចដែលគេនិយាយទេគេនិយាយអាសអភាគេនិយាយពាក្យឆ្អេះឆ្អាក់អាក្រក់អាក្រីនាងខ្ញុំគេនិយាយអាក្រក់ហើយណាចាហើយគឺសួរថាមានគេឆាប់ថាគេនិយាយអាក្រក់ប៉ុណ្ណឹងហើយមិនក៏មិនសួរគេទៅមិនក៏មិនឡាយបកស្រាយទៅមិនក៏មិនសួរនោះសួរធ្វើអីចាការពិតនៅតែជាការពិនអ្នកណាគិតអីក៏គិតទៅឲ្យគេទទួលយកខ្លួនឯងទៅយើងធ្វើតែល្អគិតតែល្អទៅបានហើយធ្វើល្អគិតល្អដូចខ្ញុំនាងខ្ញុំលើកឡើងចឹងថាមាត់របស់គេយើងមិនអាចទៅបិទមាត់របស់គេមិនឲ្យនិយាយពីយើងបាននោះឡើយតែយើងអាចអាចបិទមាត់យើងមិនឲ្យនិយាយអាក្រក់មិនឲ្យគិតអាក្រក់មិនឲ្យសាងអាក្រក់មិនឲ្យធ្វើរឿងស្មោកក្រោកបានខ្លួនឯងទូមានខ្លួនឯងចាមិនបាច់ទៅទូមានអ្នកណាទេមិនបាច់ទៅតាមដានពីជីវិតអ្នកណាទេយើងត្រូវទូមានខ្លួនឯងយើងត្រូវតែទូមានខ្លួនឯងតាមដានពីជីវិតថាចិត្តរបស់យើងដល់ណាសត្រូវធំបំផុតរបស់យើងមិនមែនជាអ្នកមនុស្សដតីទេគឺចិត្តរបស់យើងជាសត្រូវរបស់យើងយើងត្រូវតាមដានមើលចិត្តរបស់យើងតែដល់ណាអាចារ្យយើងត្រូវតែធ្វើជាម្ចាស់ចិត្តកុំឲ្យធ្វើចិត្តជាម្ចាស់យើងដើម្បីអូសទាញយើងដូចអាណាថាយើងត្រូវតែចេះគ្រប់គ្រងអារម្មណ៍របស់ខ្លួនយើងអញ្ចឹងបងប្អូនទាំងអស់គ្នាអាចារ្យគិតតែល្អធ្វើតែល្អទៅចាហើយអាពាក្យអារឹសពាក្យមិនពិតរបស់អ្នកដតីកុំនិយាយអីព្រោះយើងមិនបានឃើញក្នុងភ្នែកនោះទេបើសិនជាបងប្អូនចង់ដឹងរឿងរបស់អ្នកតីបងប្អូនត្រូវមកសួរខ្ញុំចាឬក៏បងប្អូនស៊ើបឲ្យច្បាស់ឬក៏មានភស្តុតាងចាឬក៏មានភស្តុតាងជាក់លាក់នាងខ្ញុំជួបអស់ហើយទាំងអ្នកស្រឡាញ់មិនបានក៏កាត់ការបង្កាច់បង្ខូចដែរនាងខ្ញុំចា
ទាំងស្វាមីប្តីប្រពន្ធឯណាក៏មកប្រច័ណ្ឌមួយខ្ញុំដែរអាឯងអត់ដឹងសោះអាឯងអត់ដឹងសោះដូចជាល្មិចប្រពន្ធគេមកប្រច័ណ្ឌមួយឯងដែរចោតថៃណានៅលើពីមួយទៅមួយអ្នកណាក៏ដោយណាបងប្អូនទាំងអស់គ្នាចាមិនថាជាព្រះសង្ឃមិនថាជាអាងអំពើល្អរីនេះមិនថាជាប្រពន្ធគេជាប្តីគេណាក៏ដោយមានបញ្ហាអីលើពីអីគឺត្រូវមកសួរនាងខ្ញុំឲ្យច្បាស់កំសួរលើតតាមគ្នាហើយក៏កុំមានភាពនិយាយពីក្រៅខ្នងមិនល្អទេនាងខ្ញុំជាមនុស្សស្រីទេប៉ុន្តែហ៊ានស៊ីហ៊ានសោហ៊ាននិយាយហ៊ានធ្វើមើងម៉ាត់មត់ចិត្តច្បាស់លាស់អត់ព្រៃផ្ដាស់ទេបងប្អូនយកឈ្នះចិត្តខ្លួនឯងអស់ចាល្អណាស់គ្មានអ្វីដែលល្អឈ្នះមេឈ្នះដីប្រពន្ធមេប្រពន្ធអីគ្មានអីអស់ចាជាងឈ្នះចិត្តរបស់ខ្លួនឯងទេបងប្អូនចាឈ្នះចិត្តរបស់ខ្លួនឯងហើយបើសិនជាមនុស្សយើងវាចឹងឃើញគេស្អាតឃើញគេមិនម៉ាយចិត្តតែចង់លែបខៃហើយមនុស្សស្រីមួយទៀតបងប្អូននិយាយទៅវាចិត្តតែបើកវងកញ្ចក់គ្មានមនុស្សស្រីឯណាដែលចង់មានឈ្មោះជាស្ត្រីមិនម៉ាយទេមិនម៉ាយត្រូវចំណាយຫມត់គេត្រូវគេលោកលើត្រូវគេមើងងាយត្រូវប្រឹងរកស៊ីចិញ្ចឹមកូនទៅតាមសម្មាជីវៈឃើញទេហត់នឿយធ្វើលពុកផងធ្វើម្ដាយផងនាងខ្ញុំសប្ដាហ៍ជាស្ត្រីមិនម៉ាយមានកូន2ចា៎នាងខ្ញុំមិនដែរនិយាយពីប្រវត្តិមានគេសួរខ្ញុំច្រើនថានាងខ្ញុំយ៉ាងម៉េចយ៉ាងម៉េចនាងខ្ញុំចាមានភាពក្លាហានដែលពីបែកបាក់ស្វាមីទៅដែលមិនយកការស្លាប់ទ្រាំរកស៊ីចិញ្ចឹមកូនព្រះធរចិញ្ចឹមទៅស្មូតបានលុយបានកាក់គេជូនមកចិញ្ចឹមកូនមកចិញ្ចឹមម្ដាយធ្វើបន់ធ្វើទីនឃើញហ៎អញ្ចឹងប្រវត្តិនាងខ្ញុំនាងខ្ញុំមិនដែរបាននិយាយសំបីជាក្រុមតារាតែតារាគេសភាខ្លួននាងខ្ញុំមិនបាននិយាយប្រវត្តិអីអស់ដែរអត់បាននិយាយអីអស់ថានាងខ្ញុំមានប្រវត្តិជួចចិត្តតស៊ូបែបណាទេបងប្អូនស្ត្រីជាពិសេសស្ត្រីទាំងឡាយស្ត្រីម្នាក់ដែលឈរជើងមកដល់សពថ្ងៃនេះបានមានស្នាមញញឹមមានភាពរឹងមាំមានភាពតស៊ូដើម្បីកូនកូននៅពីក្រោយខ្នងពោពេញទៅដោយស្នាមរបួសនិងការឈឺចាប់ឃើញទេចាមកកូនម៉ាក់ដូចអត់ចង់ញ៉ាំអីទៀតទេកូនចាស់មិនបាច់ទេកូនចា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 គ្មានស្ត្រីណាដែលចង់មានឈ្មោះជាស្ត្រីមេម៉ាយទេបងប្អូនអត់ចង់ទេហើយគ្មានស្ត្រីណាដែលចង់ប្តី1ប្តី2ប្តី3ទេប៉ុន្តែស្ត្រីដែលឈរជើងមកដល់តែឈ្មោះជាស្ត្រីមេម៉ាយចាគឺអស់នឹងការអត់ទ្រាំទើបសុកចិត្តមេម៉ាយក៏មេម៉ាយចោះអត់យកទ្រព្យសម្បត្តិអ្វីទាំងអស់យកតែកូនពីរតែប៉ុណ្ណោះចោះចេញឃើញទេទ្រាំអត់អត់ព្រោះកូនអូនទ្រាំគ្រប់យ៉ាងបត់ចម្រៀងនឹងឃើញទេបងប្អូនទាំងអស់គ្នាហេតុអីបានមនុស្សមួយចំនួនខ្លះឃើញគ្នាមេម៉ាយមើងងាយគេលោកលើយទៅគេផ្លែផ្កាទៅគេនិយាយពាក្យមិនសមរម្យទៅលើគេនាងខ្ញុំរងការប្រមាថឆ្អែតណាបងប្អូនប៉ុន្តែមិនដែរបាននិយាយនៅលើសង្គមទេនាងខ្ញុំរងការប្រមាថពីមនុស្សប្រុសមួយចំនួនពីអ្នកថោកមួយចំនួនឃើញទេត្រូវគេលោកលើយត្រូវគេចោតប្រកាន់ត្រូវគេមើងងាយត្រូវគេមួលប្រកាច់ខុបសັບបែបយ៉ាងប៉ុន្តែអត់ធ្មត់ទីមួយយើងជាអ្នកដល់នៅបត្រៃរត់ជាអ្នកមានធននៅក្នុងខ្លួនខ្លះខ្លះទី2អត់ធ្មត់ដើម្បីកូនឃើញទេ
ស្ត្រីម្នាក់ដែលតស៊ូដើម្បីកូនមិនដែលសាងរឿងស្មោកគ្រោកមិនដែលសាងរឿងថោកទាបមិនដែលបានប្រហោះនៅក្នុងសង្គមឲ្យគេបានដឹងពីការឈឺចាប់ពីគេមើងងាយយ៉ាងម៉េចខ្លះពីគេប្រមាថយ៉ាងម៉េចខ្លះពីគេតេះដៀលយ៉ាងម៉េចខ្លះពីគេចាត់ប្រកាន់យ៉ាងម៉េចខ្លះគ្រប់សពបែបយ៉ាងបងប្អូនកណ្ដាលលំចាស់គ្រប់ប្អូនច្រើនណាស់ប៉ុន្តែមិនដែលបាននិយាយពីការឈឺចាប់ពីគេប្រមាថមើងងាយពីគេឡកលើយពីគេផ្លែផ្កាពីគេចាត់ប្រកាន់ពីគេធ្វើបាបពីគេបំផ្លាញនេះខ្ញុំជួបមនុស្សច្រើននេះខ្ញុំត្រូវមិនថាការຕົកចិត្តគេនេះខ្ញុំត្រូវគេបោកប្រាស់ទំនុកចិត្តច្រើនការរាប់អានការសែបគប់អញ្ចឹងបានថាមនុស្សខ្លះគួរតែប្រយ័ត្នមនុស្សនៅក្បែរខ្លួនយើងមនុស្សនោះហើយដែលតាមតែចាក់យើងពីក្រោយខ្នងចាចែពីរស់ណាខ្ញុំជឿចិត្តអរគុណបងប្អូនកណ្ដាលលោកម្ចាស់គ្រប់ព្រះអង្គពីរស់ឬក៏ចូលចិត្តគឺអាស្រ័យទៅលើបងប្អូនជាអ្នកយល់ឃើញចំណងជើងបាត់អីអ្នកក្រុមជាអ្នកយល់ឃើញទាំងអស់អញ្ចឹងបានបងប្អូនបរោះទាំងឡាយហើយឬក៏ស្ត្រីមួយចំនួនទាំងឡាយហើយឃើញស្ត្រីមេម៉ាយគូអាណិតទៅវិញទៅព្រោះស្ត្រីមេម៉ាយដែលឈរជើងមកដល់សពថ្ងៃនេះជួបការប្រមាថជួបភ្ជុះជួបភ្លៀងចាពពពេញទៅដោយស្នាមរបួសឡើងសោះសាច់ពីក្រៅខ្នងបានមានភាពស្នាមញញឹមដើម្បីកូនតស៊ូដើម្បីកូនគ្រប់សពបែបយ៉ាងទាំងអស់តស៊ូដើម្បីកូនហើយនឹងធ្វើមិនដែលធ្វើរឿងស្មោកគ្រោកធ្វើរឿងខ្មៅក៏ខ្វក់នៅក្រៅខ្នងទេចាមិនដែរទេចិញ្ចឹមកូនទៅតាមសមាជីវៈទៅតាមភាពស្មោះត្រង់បរិសុទ្ធឃើញទេប៉ុនមនុស្សមួយចំនួនឃើញមេម៉ាយបែរជាមើងងាយបែរជាឡកលើយបែរជាបង្កាច់បង្ខូចបែរជានិយាយពាក្យអសរោះឃើញធ្វើខ្លួនថាឯងរោប្រុសលក់ខ្លួននិយាយពាក្យអាក្រក់ស្ដាប់ណាស់បងប្អូនចានិយាយអាក្រក់ខ្លាប់ជាងនឹងនាងខ្ញុំមិនចង់បង្ហាញឲ្យឃើញច្បាស់ទេពូនាងខ្ញុំហើយក៏មិនដែរបានឡាយអញ្ចឹងដែរក៏និយាយទៅក៏វាចេះតែបើកវងកញ្ចក់ទៅក៏ចេះតែនឹកឃើញនឹកឃើញអញ្ចឹងណាចាស្ត្រីមីម៉ាយពិតជាគូឲ្យអាណិតណាស់អាយកោណាបងប្អូនហើយចូលហេតុអីបានមួយចំនួនមកជន់ឆ្លីគ្នាចាមកជន់ឆ្លីគ្នាទៅវិញមើងងាយទៅវិញឃើញគេមិនម៉ាយមើងងាយឡកលើយផ្លែផ្កាគ្រប់សពបែបយ៉ាងខ្ញុំចានិយាយបានល្អចាអរគុណនិយាយនេះគឺនិយាយរឿងពិតណាបងអូនចានាងខ្ញុំអត់ចេះកុហកទេអត់ចេះកុហកទេស្អប់អ្នកខកយើងគប់បីកំកុហកអីចាកំកុហកអីនឹងខ្ញុំនិយាយនេះគឺនិយាយរឿងខ្លួនឯងពិតតែម្ដងពីរឿងគេបង្កាច់បង្ខូចពីរឿងគេតេះដៀលពីរឿងគេគ្រប់សពបែបយ៉ាងទាំងអស់គ្មានអ្វីអាក្រក់ជាងមនុស្សយើងទេមនុស្សខ្លះអាក្រក់ណាបងប្អូនសន្តានអាក្រក់ណាដើម្បីខ្លួនឯងល្អទៅបង្ខូចអ្នកដទៃបង្ខូចមិនអស់ចិត្តញុះញង់ឲ្យគេកត់អាក្រក់មកលើមនុស្សនឹងទៀតនេះនាងខ្ញុំជួបអស់ហើយប៉ុន្តែមិនដែរនិយាយជួបអស់ហើយស្រឡាញ់មិនបានក៏បង្កាច់បង្ខូចហើយមនុស្សមួយចំនួនទៀតអាចឃើញគេបង្កាច់បង្ខូចជឿទៅទៀតជឿណាតែមិនដែរបានមើលពីទាំងវើល្អរបស់គេនៅក្នុងសង្គមថាគេធ្វើអីខ្លះគេសាងអីខ្លះគេបង្ហាញស្អីខ្លះអត់តាមដានពីចំណុចល្អបែរជាតាមដានពីចំណុចអាក្រក់របស់គេទៅវិញចា
វាអញ្ចឹងណាថ្ងៃណាមួយដែលនាងខ្ញុំចេញរឿងដេកាសម្រាប់នាងខ្ញុំនឹងឡាយបកស្រាយពីរឿងអ្នកបង្កាច់បង្ខូចនៅលើសង្គមចាពីចំណុចមិនល្អរបស់ខ្ញុំបង្ខោះនៅក្នុងសង្គមឥឡូវខ្ញុំកំពុងតែដោះស្រាយចានៅភ្នំពេញឬនៅស្រុកដែលគ្រូឥឡូវនៅភ្នំពេញកូនចានៅភ្នំពេញនៅភ្នំពេញកូនហើយមើលដូចរឿងគេយកច្រឡំជាមួយនឹងខ្ញុំជាមួយបងភឿនស្រីពៅអញ្ចឹងសំលេងខ្ញុំថ្ងៃហ្នឹងខ្ញុំទៅចូលរួមកម្មវិធីប៉ុន្តែបែរជាដាក់ឈ្មោះខ្ញុំតែដាក់រូបបងភឿនស្រីពៅឲ្យមានការយល់ច្រឡំអញ្ចឹងធ្វើដូចជាដឹងច្បាស់អញ្ចឹងធ្វើដូចជាដឹងច្បាស់ណាស់អញ្ចឹងឃើញទេទាំងការពិតនៅពីក្រោយខ្នងហ្នឹងវាយ៉ាងម៉េចมันបានស៊ើបឲ្យច្បាស់มันបានដឹងឲ្យច្បាស់ទេតតតតគ្នាគឺអញ្ចឹងបងអូនទាំងអស់គ្នាចាឈប់បានឈប់ទៅបងប្អូនអ្នកចរណែអ្នកឈ្នានេះអើយចាកុំឲ្យមានបាបឈប់បង្កាច់បខូចគេទៅឈប់គិតអាក្រក់និយាយអាក្រក់ទាំងធ្វើអាក្រក់មកលើអ្នកដតីទៅរស់នៅក៏មានការប្រមាថរស់នៅកំសាងភាពក្តៅក្រហាយឈឺចាប់ឲ្យអ្នកដតីបំផ្លាញសេចក្តីសុខអ្នកដតីបៀតបៀនអ្នកជីវិតអ្នកដតីចាចាចាំញៀងខ្ញុំដោះស្រាយរឿងនឹងហើយញៀងខ្ញុំនឹងឡាយពីរឿងបកស្រាយពីរឿងអ្នកយល់ច្រឡំមកលើខ្ញុំទាំងប្រពន្ធគេទាំងប្តីគេទាំងឧត្តមមួយភេទគឺព្រះសង្ឃញៀងខ្ញុំនឹងឡាយបកស្រាយម្ដងទៀតនៅពេលដែលញៀងខ្ញុំបានធ្វើកិច្ចការយ៉ាងច្បាស់លាស់នៅក្នុងសង្គមនេះសិននឹងពេលឆាប់ឆាប់នេះញៀងខ្ញុំមិនចាវាច្រើនពេកល្មមបកស្រាយម្ដងចាមិនបានបន្ទូសរាយបកតើលើគេវិញទេប៉ុន្តែបកស្រាយបំភ្លឺនៃសេចក្តីនេះឲ្យបានច្បាស់លាស់តែម្ដងគ្មានអ្វីមនុស្សខ្លះបងប្អូនសាហាវណាស់គ្មានអ្វីសាហាវជាងមនុស្សទេមនុស្សខ្លះសាហាវណាស់សត្វអាសេរពុះយើងខ្លាចយើងគិតថាពោះវែកយើងខ្លាចយើងគួរតែដើរចេញប៉ុន្តែមនុស្សនៅក្បែរខ្លួនយើងផ្អែមល្ហែមចាដូចជាល្អត្រង់យើងប៉ុន្តែពីក្រោយខ្នងអាចនឹងលោកចាក់លៀបទៅដល់ថ្នាំពឹសព្រោះនាងខ្ញុំជួបអស់ហើយបងប្អូនទាំងអស់គ្នាជួបអស់ហើយបាននិយាយនឹងគឺជួបអស់ហើយនឹកណាស់ម្ចាស់បងចាថ្ងៃណាមួយយើងនឹងបានទៅរួមឧបនិស្ស័យបួសជាសិលវតីជាមួយគ្នាទៀតណាបងចាជាមួយគ្នាទៀតហើយអូនមកពីនឹងវិញអូនបានទាំងហែទៀនព្រះវស្សាចាទៅវត្តកំពង់ស្ពឺដែលមានការខ្វះខាតច្រើនណាជូនបងជូនកសលទាំងអស់គ្នានឹកអ្នកគ្រូណាស់នឹកអ្នកបងណាស់ចាអរគុណអូនថ្ងៃណាមួយបានជួបគ្នាទៀតទៅដល់ណាក៏មានស្នាមញញឹមឲ្យអ្នកដតីដែរជួយចិត្តឃើញអ្នកដតីមានស្នាមញញឹមចង់ផ្ដល់ស្នាមញញឹមឲ្យអ្នកដតីញ៉ាំងសំណោចញ៉ាំងពធញ៉ាក់ដូចនៅក្នុងឡានចឹងបងស្រីដឹងច្បាស់ថ្ងៃហ្នឹងដល់កយាយយាយគ្រាន់តែសិពើចុះមកស្ងាត់ឲ្យឈឹងឃើញទេចាគិតល្អនិយាយល្អធ្វើល្អសាងល្អគឺល្អហើយមិនបាច់ចាំគិតអីផ្សេងគិតអាក្រក់មកលើអ្នកដតីគេថាព្រះអង្គលោកសម្ដែងថាបើចង់បានសឹកកំសម្រុកដើរផ្លូវណាដែលព្រះលោកហាមឃើញទេចាបើចង់បានសឹកកំបៀតបៀនជីវិតអ្នកដតីគេក៏ចង់សឹកយើងក៏ចង់សឹកចុះយើងចាំបាច់អីមកបៀតបៀនជីវិតគេយើងខ្វល់ពីជីវិតគេយើងច្រណែនឈ្នានីសពីជីវិតគេ
ឃើញគេល្អជាងឃើញគេស្អាតជាងឃើញគេខ្ពស់ជាងកិត្តិយសល្អជាងបែរជាមានគណិតបំផ្លាញគេអ្វីអ្វីបានមកពីការខំប្រឹងប្រែងដែលខ្លួនឯងបងអូនទាំងអស់គ្នាមិនមែនបានមកពីការចំណានឈ្នីនេះគេទេចាហើយអ្នកណាក៏ដោយមិនថាគ្រូអឺមិនថាសោះទេកូនណាក៏ដោយតែដឹងគុណមាតាបិតារមែងបាននៅសេចក្តីសុខទេវតាតាមថែរក្សាឃើញទេចាសោះណាក៏ដោយដែលមានការគារវៈគោរពចំពោះគ្រូទៅកន្លែងណាក៏ទៅបានឆ្ងាយដែរក៏មានភាពជោគជ័យដែរទេវតាតាមថែរក្សាបុណ្យនឹងទួយទ្រទ្រង់អញ្ចឹងថាបុគ្គលនឹងជាបុគ្គលដែលមានកតញ្ញូគុណណាស់ប៉ុន្តែបើសោះណាបើកូនណារមិលគុណគ្រូរមិលគុណឪពុកម្ដាយមិនបានសក់ទេទៅណាក៏ក្តៅក្រហាយធ្វើអីក៏វាមិនបានជោគជ័យដែរអកុសលនឹងវាទាញអញ្ចឹងចាក៏វាទាញអញ្ចឹងហើយដោយនាងខ្ញុំនាងខ្ញុំសពថ្ងៃចាហើយចេះស្មូតពីអ្នកគ្រូអឹមថលនៅខេត្តបាត់ដំបងគឺជាគ្រូទី2របស់នាងខ្ញុំម្ដាយខ្ញុំជាគ្រូទី1នាងខ្ញុំម្ដាយបានទៅរៀនផ្ទាល់ជាមួយគាត់ទេអត់ដែរទេនាងខ្ញុំរៀនទៅតាមកសែតគាត់ទេប៉ុន្តែនាងខ្ញុំគារវៈគោរពគុណគាត់អស់មួយជីវិតរហូតដល់ថ្ងៃស្លាប់ព្រោះនាងខ្ញុំមានចំណេះចំណាញគឺដោយសារគាត់នាងខ្ញុំត្រូវតែគោរពគាត់ហើយដូចសោះសពថ្ងៃដូចនាងខ្ញុំបង្រៀនកូនសោះសពថ្ងៃកូនសោះថ្ងៃមានការគ្រូបង្រៀនរៀនជាមួយអ្នកគ្រូសំសៃពៅរៀនជាមួយលោកគ្រូយ៉ាន់បូរិនអ្នកគ្រូលោកគ្រូផ្សេងផ្សេងទៀតល្អណាស់សម័យឥឡូវគឺសម័យដែលទលំទលី Facebook ឃើញទេអាចសិក្សាបានគ្រូមួយថ្ងៃក៏គ្រូអស់មួយជីវិតដែរមិនបានសងគុណគ្រូក៏ហើយទៅចោះក៏ប៉ុន្តែកំឡាយបទុសរាយជាមួយនឹងគ្រូខ្លួនឯងមិនទាន់បានសង្គុនហើយបាយជាបទុសរាយជាមួយនឹងគ្រូខ្លួនឯងរោគវិធីកំចាត់គ្រូចោលណែសះខ្លះបុគ្គលខ្លះគឺអញ្ចឹងបងប្អូនទាំងអស់គ្នាមនុស្សយើងពិបាកណាស់ចិត្តរបស់មនុស្សប្រែប្រួលគ្រប់ពេលវេលាទាំងអស់ចាគ្រប់ពេលវេលាទាំងអស់ចឹងបានហើយណាបងប្អូនទាំងអស់គ្នាថ្ងៃណាមួយចាំប្រហែលជាឆាប់ឆាប់នេះនាងខ្ញុំនឹងឡាយបញ្ជាក់មួយម្ដងដើម្បីឲ្យច្បាស់នៃសេចក្តីម្ដងចាស់បងប្អូនដែលបានឡាយទេឥឡូវចំណងដៃសូត្រមួយបទចាស់មុនពេលចូលគេងសូត្របទអីចេះបងប្អូនតោះអាចសំណពបានមកសូត្របទអីចេះឥឡូវអត់ស្មោទេឥឡូវច្រៀងចម្រៀងសាសនាមួយបទចាស់បងប្អូនតាតាកតោនឹងការអប់រំចិត្តតាឈប់រមើលសិនដល់ណាទេនេះចម្រៀងអរិយទ្រព្យតាបាត់កេងទៅកេងទៅ
ធ្វើចិត្តឲ្យស្ងប់ញោមម៉ែគេងទៅគេងទៅអូអាបត់ណែស្អីអត់ឡើយមកចេញប្លែកខ្ញុំព្រះកង្រណាកើតក្នុងជាតិនេះស្ដាប់ស្គាល់វិសេសធម៌នៃព្រះសាស្តាព្រះគុណខ្ពស់ក្រៃកថ្លៃយ៉ាងណាព្រះធម៌អស្ចារ្យជាស្ពានចម្លងពិតលោភៈតោសៈមហិង្សាទុក្ខមកច្រានក្តីសុខឃ្លាតគ្មានអណិតប្រកាន់ហួងហែងស្ថិតនៅក្នុងចិត្តសត្រូវធំពិតឥតមានខ្លែងខ្លាយអង្អោក្តីសុខដល់បរិបោមិនមែនជាថ្នូវត្ថុក្រជាកលៀងទុកជីវិតនេះហើយកំបងអងឡើយលះរួលថ្ងៃយប់គុណធម៌ខ្ពង់ខ្ពស់សច្ចៈឡាឡព្រះធនមកប្រឹងសັດមិនឈប់ទោះមនុស្សទេវតាប្រាថ្នាបញ្ចប់លះបង់មិនជាប់ជុំពាក់លោកយ៉ាងឡើយអង្រៃយ៉ាសាញ់ចាំងត្រាស់ដឹងទាំងបួនថោអង្គជាក្បួនអូវទាំងឡាយសត្វធិសិលទានបញ្ញានិហាប្រយោជាត្រើយចាផុតទុកបានព្រះធម៌នេះណាជាអង្គរិយាត្រប់សន្ធឹកសន្ធប់ល្អហួងប្រមាណ
បើកើតមានប៉ិនស្ថិតក្នុងសន្តានកុសលថ្កាងថ្កានដល់ឋានបរមសុខបទនេះគឺជាចម្រៀងអរិយទ្រព្យក្នុងពុទ្ធសាសនាតកតងពីការស្អប់ការស្រឡាញ់លោភៈតោស័កធ្វើឲ្យយើងមានទុក្ខហ្នឹងឯងលោភៈតោស័កមោហៈជាទុក្ខមកច្រើនក្តីសោកឃ្លាតគ្មានអាណិតប្រកាន់ហួងហែងស្ថិតនៅក្នុងទឹកក្នុងចិត្តសត្រូវធំពិតអត់មានខ្លែងខ្លែងគឺជាសត្រូវរបស់ខ្លួនឯងគឺចិត្តរបស់យើងឯងលោភៈតោស័កមោហៈឃើញទេលោភៈតោស័កមោហៈគឺជាទុក្ខមកច្រើនក្តីសោកឃ្លាតគ្មានអាណិតបានន័យថាតែយើងមានលោភៈតោស័កហើយអត់មានក្តីសោកទេក្តៅក្តៅក៏ហល់ក៏ហាយណាឃើញទេចាក្តៅក៏ហល់ខាយប្រកាន់ហួងហែងឯងស្ថិតនៅក្នុងចិត្តនេះសត្រូវធំពិតអត់មានខ្លាំងខ្លាយសន្តានសុបិនមនុស្សល្អញោមម៉ែសន្តានសុបិនល្អញោមម៉ែកណានែនទូចកណាលកូនរំសល្អរៀងគួស្រឡាញ់តែចាញ់ល្អចិត្តគំនិតជីមិនយូរប៉ុន្មានរូបជរីអាចិត្តល្អជាយមិនចាំងទេចិត្តរបស់យើងចាំរូបសល្អរៀងគួស្រឡាញ់តែចាញ់ល្អចិត្តកំណត់ជាមិនយូរប្រមាណរូបជរីអាចិត្តល្អជាមិនចាស់ឡើយចិត្តឲ្យតែល្អល្អរហូតដល់ចាស់ចាស់រហូតដល់ស្លាប់ស្លាប់ទៅដល់ជាតិក្រោយក៏នៅតែសំពូចិត្តល្អធ្វើល្អគិតល្អនិយាយល្អសាងល្អដែរចាអឺសុខសប្បាយជាទេសុខខែវត្តវត្តវត្តនេះអ្នកគ្រូអាចារ្យកូនសុខសប្បាយសុខសប្បាយអត់កូនទាំងអស់គ្នាញោមសម្បត្តិកេសាកេសាអូយកណាថាឈប់ឡាយនេះព្រះអង្គកេសាសំអាណាយមិនណាមែនជារបងយ៉ាងតែណាណនលោមីRom,
ណាណាអើយមិនណាមែនជារបងយ៉ាងតែណាណនតន្តរបងអាយ៉ាងតេណាណនអ្នកខាក្រចំលៀបទីនេះអាណាអើយមិនណាមែនជារបងអាយ៉ាងតែណាណនតចាណាអើយមិនណាមែនជារបងអាយ៉ាងតែណាណនអនុមោទនាបងអត់ខេញបងហោះបត់បាត់នឹងយើងថតរនតនបងប្រហោះវាយចិត្តតែរវល់រហូតកណាហើយមួយទៀតគេថាអ្នកស្មូតអីគេទេដៀលអ្នកខ្លះតែមួយចំនួនតូចលាបក្រែមលាបម្សៅលាបក្រែមលាបម្សៅធ្វើមុខធ្វើមាត់អញ្ចឹងឲ្យមុខដូចឆ្មាបងប្អូនលាបខ្ជុំលាបខ្ជុំពាក់អាវលហើយកំបុចទឹកឲ្យក្លិនស្អុយទៅលើគេមើលចង់បានអញ្ចឹងមែនបងប្អូនលោកយាយវិសាខាចាលោកយាយវិសាខាអាសត្វតពេចមាត់ប្រវោមាត់ដូចបើលោកលោកទេថាសំដែងដូចផ្លែបាសចឹងក៏ហុំទុំស
សិល5ដោយនាងខ្ញុំតែងតែលើកឡើងថានាងខ្ញុំមិនតន់ទៅបួសទេក្នុងខណៈហ្នឹងគឺនាងខ្ញុំរក្សាសិល5នៅផ្ទះរក្សាសិល5ទី1ព្រះអង្គទ្រង់បញ្ញត្តិថាទី1បាណាតិបាតាវៀងចាកការសម្លាប់សត្វទី2អត្តនានទីអត្តនាទីគឺការលួចទ្រព្យរបស់អ្នកដតីឃើញទេដែលគេបានឲ្យដោយកាយឬដោយវាចាទី3ប្រព្រឹត្តខុសនៅក្នុងកាមលួចប្រពន្ធអ្នកដតីប្តីអ្នកដតីសហាយស្មន់ជាមួយអ្នកដតីទៅនោះហើយគឺដាច់នៅចាកាមេទី4មុសាការនិយាយកុហកភូតភោកុហកបោកប្រាស់គេបង្កិចបខុចញុះញង់គេទៅព្រះអង្គហាមទី5គឺសរាមេរយៈការសេពឬគ្រឿងស្រវឹងទឹកស្រវឹងផឹកស្រាផឹកអីចឹងទៅនិយាយឆាប់បានស្ដាប់អញ្ចឹងណាបងប្អូននាងខ្ញុំបានទាំង5នឹងហើយតែការរៀបបសៅលាបក្រែមគូមុខគូមាត់គូចិញ្ចើមវាតែទៅខុសអីហើយបើធ្វើខ្លួនឲ្យស្អាតទៅវាថៃក៏ទៅទាំងគេអ្នកធ្វើខ្លួនអញ្ចឹងបងអូនគាត់ធ្វើខ្លួនឲ្យចូលទៅកម្មវិធីមានខ្លះគេក៏មិនឲ្យគេក៏មិនមិនអស់ចិត្តឲ្យឆាតចូលទៀតថាខ្ញុំសុំឲ្យនាងទៅស្មូតគេសុំឲ្យពាក់អាវសឬក៏សំពត់ខ្មៅឬក៏ស្លៀកឈុតសរហូតហើយកុំបាញ់ទឹកអប់កុំលាបក្រែមកុំពាក់កងដៃកុំពាក់អីទាំងអស់ហើយខ្ញុំសួរបងប្អូនទៅស្មូតកន្លែងខ្លះចំទាវអកញាបនគេអ្នកធំធំបនផ្កាបនកឋិនទៀតគេពាក់ពណ៌ស្អាតស្អាតគេពាក់គ្រឿងអលង្ការគេពាក់ក្បិនគេពាក់ស្អីទាំងអស់សម្បត់ថ្វាយផ្កាមើលបាស់មកគ្រប់សពបែបយ៉ាងទាំងអស់ឲ្យឯងសអញ្ចឹងទៅអើមិនអើខោមិនខោក្លិនឆ្អេះឆ្អាប់ទៅលើគេអញ្ចឹងឥឡូវមានបងប្អូនណាជិតមនុស្សស្អុយទៅជិតអត់ជិតមុខអាក្រក់អត់ជិតក្លិនអាក្រក់អត់ជិតក្លិនអាក្រក់ជិតមុខអាក្រក់សាច់អាក្រក់អត់មិនមួយទឹកអើមិនអើក្លិនឆ្អេះទៅលើគេអីអញ្ចឹងទៅមែនទៅថាសពបងប្អូនគាត់ធ្វើខ្លួនលាបក្រែមសោះនេះក៏ខំបានដែរជាតិជាស្ត្រីណាដែលមិនចង់ល្អនេះជាតិជាស្ត្រីណាដែលមិនត្រូវការគ្រឿងកោបផ្កាកំរងក្លិនកោបនេះស្គាល់ទេណាថាថាទៅចិលថាទៅថាទៅខ្ញុំខ្វល់ទេខ្ញុំនៅតែលាបថាទៅខ្ញុំលាបគេអត់មានបាបណាខ្ញុំអត់មានខុសណាខ្ញុំអត់ទៅធ្វើអីណាក្តៅកាហែសាខ្ញុំណាខ្ញុំអត់គិតអាក្រក់ទៅលើគេណាខ្ញុំធ្វើខ្លួនឯងសាខ្ញុំលាបក្រែមលាបសាគូមុខគូមាត់ខ្ញុំទៅកម្មវិធីបនគេចោះចំណោមជាមួយនឹងគេបំពេញមុខម្ចាស់បនគេទាំងអស់ស្អាតថតទៅគឺស្អាតថ្លៃធ្នូចូលចំណោមគេចុះឲ្យឯងស្អីក្រែមក៏មិនអោយលាបមុខក៏មិនអោយគូអើមអើខំក៏បែកទៅខ្ញុំមិនខ្វល់ជាមួយអ្នកណាទេបងប្អូនទាំងអស់គ្នាបើមិនរបស់យើងមកដាច់នៅនាយបានត្រឹមត្រូវហើយសុំថ្វាយការមួយរបស់មកអូនបើមេកែសាមានច្រើនមានបតុមឧកាសអហង្សយើងខ្ញុំមានចន្ទ្រែកឧកាសអហង្សខ្ញុំតាំងវិចារណាខ្ញុំសូមថ្វាយកាដល់ព្រះឈ្នះមីពពផង្គុងឡាំងសការាំងបោជីកំរងមាលី
សំណំបាច់ការនឹងមួយជើងខ្ញុំមានចិត្តត្រេកអពន់ប៉ែកក្រែថ្លានំគ្នាបោជាបកថ្វាយសង្ឃស្ដាបែបបោតំម៉ែអើយក្រពំរីកមីអាដាក់ឲ្យចាស់ដែរទៅរឿងអ្នកដតៃទៅកុំខ្វល់ខ្វល់ទេថាថាទៅជំរាបសួរអ្នកម្ដាយចាឈិតឡោមអ្នកគ្រូនិយាយត្រូវខ្ញុំអត់លៀបក្រែមដូចជាមិនដឹងម៉េចទេលៀបឥឡូវមានមនុស្សស្រីណាខ្លះដែលមិនចង់ស្អាតណែអណិតមនុស្សស្រីផងទៅអ្នកអើយមុននឹងទៅកម្មវិធីនោះ1ម៉ោង2ម៉ោង1ម៉ោងកន្លះអីនោះមិនមែនស្រួលទេណាគ្នាមិនចង់លំបាកអញ្ចឹងទេប៉ុន្តែចង់ស្អាតខ្លាចគេមើលមកមិនស្អាតខ្លាចគេមើលមកមិនល្អក្លិនឆ្អេះឆ្អាបស្អុយទៅលើគេសំបុតយល់អត់ស្មែនតែគ្នានឹងស្រួលណាស់មែនលោកមកមុខមនុស្សស្រីគូភ្នែកគូដៃគូជើងយូរណាគូតាណិតណាហើយមកទៅអីគ្នាអញ្ចឹងមកទៅអីមនុស្សស្រីអញ្ចឹងមនុស្សស្រីណាស់វាមិនចឹងល្អក្លិនក្រអូបស្អាតចូលចំណោមគេទៅណាមកណាអីអីចឹងទៅវាអត់ខ្មាស់គេហូចូលមកហាមអ្នកស្មូតកុំឲ្យលាបក្រែមកុំឲ្យពាក់គ្រឿងអលង្ការកុំឲ្យលាបម្សៅកុំឲ្យគូចិញ្ចើមកុំឲ្យលាបកញ្ចក់លាបទៅប៉ុណ្ណឹងវាថៃនេះដល់កបងអ្នកទៅអត់មានចំណុចទៅសង្ស័យតែក្នុងផ្ទះហ្នឹងសង្ស័យតែដើរទៅចិត្តគេហ្នឹងទៅទៅឯងទៅមនុស្សយើងណាបើសិនជាដើរទៅចិត្តគេធំខ្លួនស្អុយម្នាក់ហ្នឹងនៅចិត្តចង់ហើយចង់នៅក្បែរគ្មានណាមកដេកអោបមនុស្សស្អុយទេនិយាយអស់ចាមែនតាមកអីចឹងទៅនិយាយពីខ្ញុំគេទៅសពឲ្យបងទៅតាំងពីធ្វើខ្លួនតាំងពីលៀកពាក់សពឲ្យអញ្ចឹងបាននាងខ្ញុំសួស្តីអ្នកគ្រូចាអរគុណកូនទទួលយកទាំងពីរស្អប់និងស្រឡាញ់ត្រសសើរនឹងនន្ទានាងខ្ញុំទទួលយកទាំងពីរថាអីថាទៅទទួលទូរ៉េខ្លួនឯងទៅបង្កាច់មកខូចអីថាទូរ៉េខ្លួនឯងទៅអរគុណបងប្អូនទាំងអស់គ្នាចាប៉ុណ្ណឹងចាស់នឹងខ្ញុំនិយាយរឿងជូរដែរប៉ុណ្ណឹងចាស់បើងងកញ្ចក់ចា
ទៅម្លាយចេញបកស្រាយបានប្រហែលជា 50% ចាំយើងខ្ញុំសម្រាប់នៅកិច្ចការនោះហើយនឹងខ្ញុំនឹង live បកស្រាយបញ្ជាក់ 100% បន្ថែម 50% ទៀតបងប្អូនចាំតាមដានទាំងអស់គ្នាឥឡូវខ្ញុំនឹងខ្ញុំអត់និយាយទៀតទេ live ពីស្មោទាំងអស់អរគុណចាជួនពោសំណាងល្អជួនបនជួនកសលចាដែលកើតអំពីការសក្តីល្អដែលនឹងខ្ញុំបានធ្វើទៅបដិបត្តិធម៌ចាបានដង្ហែទៀនព្រះវសាទៅប្រគិនប្រសងដែលកំពុងតែមានការខ្វះខាតជាខ្លាំងបកោប្រកាសដឹកនាំពំយួរចាសូមអានិសង្ឃនៃបុណ្យកុសលនេះចាសូមឲ្យទទួលមគ្គផលបុណ្យកុសលពីនាងខ្ញុំដោយសេចក្តីជ្រះថ្លាសូមឲ្យបានសុខបានចម្រើនចាតែងខ្លួនជានារីជាគំរូដល់ខ្មែរជំនាន់ក្រោយអើយថាទៅហើយមនុស្សស្រីប៉ិនទៅមនុស្សស្រីប៉ិនទៅយើងដោយសារគាត់ខ្វះនិយាយឲ្យខ្លីទៅគាត់អត់លុយមែនទេបងអារឿងអត់លុយនឹងមនុស្សខ្លះក៏អត់លុយដែរខ្ញុំក៏មិនបានជាអ្នកមានលុយដែរហើយខ្លះគ្មានលុយទេប៉ុន្តែទម្លាប់ស្អាតទម្លាប់បងគេថាស្អាតដោយកាយស្អាតដោយកាយនឹងយ៉ាងម៉េចខ្លួនប្រាណរបស់យើងគឺត្រូវតែសម្អាតរស់នៅប្រកបដោយអនាម័យល្អកាយកាយស្អាតចាចិត្តស្អាតមើលកាយវាចាចាកាយស្អាតសម្អាតខ្លួនអនាម័យខ្ពស់គឺយើងអត់មានរោគប្រមាណទេចាដោយសារយើងគ្មានជាអ្នកដែលរស់នៅកក្រិកកក្រុកស្វោកក្រោកវិចាស្អាតដោយវិចាស្អាតដោយកាយនេះខ្ញុំរៀបរាប់ហើយចាគឺកាយនឹងគឺស្អាតរៀងរើការតបតែងខ្លួនការរៀបចំខ្លួនចាមនុស្សខ្លះមិនសូវស្អាតទេប៉ុន្តែបានការចេះរៀបចំទុកដាក់រៀបចំខ្លួនមើលទៅឃើញស្អាតដែរចារស់នៅស្អាតប្រកបដោយការអនាម័យអីស្អាតគឺគេហៅថាកាយស្អាតវិចាស្អាតនិយាយព្រោះនិយាយពាក្យពិតនិយាយពាក្យចាល្អល្អគិតល្អឃើញទេនិយាយមកល្អសាងរឿងល្អគឺគិតល្អនិយាយល្អណាគឺចិត្តណាគឺស្អាតអញ្ចឹងចិត្តកុំឲ្យមានចិត្តជាមេរោគយ៉ាងម៉េចគិតតែអាក្រក់ពីអ្នកដតីនិយាយអាក្រក់តែពីអ្នកដតីគិតអាក្រក់តែពីអ្នកដតីអាហ្នឹងចិត្តមានមេរោគបើចិត្តស្អាតគិតល្អនិយាយល្អគឺធ្វើល្អគឺចិត្តស្អាតអឺអឺចាចិត្តអីវិចារវិចារវិចារក៏ពិតវិចារនឹងចិត្តចិត្តទៅវិចេញមកបើវិចារនឹងវិចេញដែរចិត្តវិគិតវិចារវិចេញចិត្តកាយវិចារចិត្តមានទាំង3នឹងល្អគឺល្អឲ្យបងប្អូនកាយវិចារចិត្តគឺល្អចាំបណ្ដឹងចិត្តណាបងប្អូនណាអរគុណច្រើនចាគោរពលៀងនមស្ការក្រុមសាមគមលៀងជួនបនជើងកសបានគ្រប់អង្គគ្រប់គ្នាណាអនុមោទនានឹងខ្ញុំសូវជាអ្នកប៉ុនអីណារៀបរាប់អីច្រើនជួនបនជើងកសអត់ទេគាត់ថាការចេញពីចិត្តសទ្ធិដបរិស័ទមោះមុតឆន្ទៈមោះមុតអញ្ចឹងសូមជួនបនជួនកសលបានស្មើស្មើគ្នាណាអនុមោទនាបាយបាយជួនពរទេហ្នឹងសបិនល្អទាំងអស់គ្នាណាជួនពរឲ្យសបិនល្អសឹងល្អកេងលក់ស្កប់ស្កល់ទាំងអស់គ្នាណាចា